បងមកថង់មិនជួយកាន់ OK បងទុកមកថង់ទៅនោះវិញយកទៅពីរកាសហ្នឹងមកអូនយកទៅទាំងពីរព្រោះมันមានតកមួយហើយនឹង drink ឯងទុកអានេះទៅនេះហើយ ទៅកាមី បងទៅខ្លះយកមកខ្លះហាថាបងហើយ យកអាហារខាងអាហារ ចាំខ្ញុំជួយយូរ អូចាអរគុណអូនចាំដាក់ឲ្យបាយឲ្យបាយបងបងពពក OK ណាឲ្យលើពពកជំរាបសួរឡចាជំរាបសួរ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 តាន់ជំរាបសួរតែជំរាបសួរជំរាបសួរជំរាបសួរចាជំរាបសួរសាក្រុងស្ម័គ្រចិត្តហើយនេះ គេចូលចាប់ថ្ងៃចាំបាយគេចាំបាយដល់ អូ Hello ខាងនេះចែកបាយខាងនេះចែកត្រីតកសុតអីអូនដាក់ក្រោមណា Yes បង Hello បងជំរាបសួរតា ប៉ុន្តែស្បៀងជាពេលសឹកក៏យើងនៅតែចាំបាច់ដែរ OK ស្អែកបងយកស្បៀងមកណា OK អូនថង សង្កាត់ហើយបង បុរសសង្ហាធ្វើបាយផ្ទាល់ដៃធ្វើបាយផ្ទាល់ដៃមែនចាកម្លាំងចិត្តរបស់ហៀថងថ្ងៃហ្នឹងធ្វើបាយផ្ទាល់ដៃអ្នកទាំងអស់គ្នាពីខាង Meet and Eat ឆ្ងាញ់អីកុំជេរព្រោះ ចាធ្វើច្រើនពេកតាឥឡូវសុំអ្នកតាសុំអ្នកយកបាយអរគុណអមណែអូនជូនជួយអីកូនតាខាងណាទៀតអរគុណអូចាអរគុណដូចគ្នាសម្រាប់ក្រុមស្ម័គ្រចិត្តដូចគ្នាចាអរគុណមកពីខាង Meet and Eat ចានេះហៀថងធ្វើផ្ទាល់ដៃយកមកចំនួន100ប្រអប់នៅខាងនេះចាចាព្រោះចេញមិនដឹងត្រូវទៅតទៀតដែរអរគុណច្រើនកាលណា2 4 6 OK តោះអរគុណលភាលភាហ៎លភាហ៎ចាអរគុណចា Hello បងមកទៀតមកកន្លែងបងចែកទៅដែរបង សម្រាប់ថ្ងៃនេះគឺយើងចែកជាមួយនឹង drink កាហ្វេហើយមួយភេសជ្ជៈដើម្បីឲ្យក្រុមការងារនៅវេនយប់ហ្នឹងគាត់មានអារម្មណ៍ហើយមានកម្លាំងធ្វើការជាមួយនឹងខាង Meet and Eat ចែកជាមួយនឹងបាយអញ្ចឹងសម្រាប់ខ្ញុំផ្ទាល់ហ្មងគឺខ្ញុំមានអីក្រៅពីម្រាមដៃដល់សូមអំពាវនាវបងប្អូនទាំងអស់គ្នាសូមប្រជាជនទាំងអស់នៅតែបន្តហើយឈរលើឆន្ទៈខ្លួនឯងថាខ្លួនឯងមកដើម្បីអ្វីធ្វើដើម្បីអ្វីចឹងបើសិនយើងគិតថាយើងធ្វើដើម្បីជាតិគឺយើងរួបរวมในកម្លាំងតែមួយកុំខ្វល់ថាអ្នកដទៃអ្នកណាមើលមកយើងបែបណាហើយនិយាយបែបណាគឺយើងសូមឲ្យកុំឲ្យខ្វល់ហ្មងអញ្ចឹងអ្វីយ៉ាងម្យ៉ាងគឺនៅ Eat More នៅតែបន្តសូមជំនួយបងប្អូនមិនថាជាស្បៀងឬក៏ជាអាហារសម្រាប់អ្នកស្ម័គ្រចិត្តទេចឹងសង្ឃឹមបងប្អូនទាំងអស់គ្នាប្រជាជនទាំងអស់គ្នាគឺនៅតែបន្តរួមជាបេះដូងតែមួយទាំងអស់គ្នាចាអរគុណ បងសម្រាប់មក support ថ្ងៃនេះអរគុណមែនតើ ចាអរគុណមែនតើអរគុណអរគ្នាដូចគ្នាចាក្រុមការងារនៅ Eat More ចាសម្រាប់ថ្ងៃនេះខ្ញុំសូមអរគុណពីខាងកាហ្វេ App ជាមួយនឹងខាង Meet and Eat ខាងរៀនថងដែរដែលបានរៀបចំជាកាហ្វេហើយនឹង drink ទឹក peach ឲ្យទាំងយប់ហ្មងនិយាយទៅកំងក៏ភ្លាមក៏ធ្វើឲ្យភ្លាមហ្មង300កែវស្ទើរតែអត់ចង់តន់ហើយក៏អត់គ្រប់ដែរអញ្ចឹងសង្ឃឹមថាបងប្អូនទាំងអស់គ្នាបន្តជួយទៅដល់ខាង Eat More បន្តទៀតព្រោះបច្ចុប្បន្ន Eat More គឺកំពុងតែត្រូវការជំនួយជូនជនភៀសសឹកក៏ដូចជាបងបងកងទ័ពវីរៈកងទ័ពជួរមុខរួមជាមួយនឹងអាហារសម្រាប់បងបងដែលគាត់ស្ម័គ្រចិត្តនៅ Eat More បន្តអញ្ចឹងនៅតែបន្តបើកនៅតែបន្តទទួលទាំងអស់អញ្ចឹងខ្ញុំអត់មានអីជាមួយហៀថងហើយជាមួយនឹងគ្រួសារក្រៅពីម្នាក់ដល់សូមបងប្អូនទាំងអស់គ្នារួមសាមគ្គីគ្នាជាថ្លុងមួយខ្មែរខ្លាំងខ្មែរឈ្នះអរគុណដល់គ្នាអរគុណចាអរគុណណាអរគុណទាំងអស់គ្នា បងមួយ អរគុណអរគុណច្រើនអរគុណយកកាហ្វេចាតើខ្មៅណៃគ្នាមួយអរគុណអរគុណអរគុណចាអរគុណចាជំរាបសួរ ដែរនេះចូលរួមបានយកមកដែរនេះបាទ ថ្ងៃនេះបានយកបាយជាមួយនឹង drink ឲ្យក្រុមការងារថ្ងៃស្អែកយកជាស្បៀងមកឲ្យខាងវិរៈកងទ័ពជួរមុខរបស់យើងជាមួយនឹងជនភៀសសឹកចា បងស្រីក៏មិនធម្មតាដែរគេគាត់គេថាញាប់ដៃញាប់ជើងមែនតើតាំងពីថ្ងៃដំបូងមកមែនទេណាស៊ីម៉ុងជាមួយស្វាមីក៏ជាមួយក្រុម team របស់ពួកគាត់តែដល់គាត់នឹងមិនប្រងើយកន្តើដូចគ្នាដែរគឺគាត់តែងតែការការលះដៃលះជើងឬក៏ខ្នះខ្នែងជួយដល់ប្រជាជនខ្មែររបស់យើងបាទជួយសម្លេងបាទគាត់តែគាត់ពេញចំហតែម្ដងហេតុអីបាទយើងត្រូវប្រឹងដល់ថ្នាក់នេះបាទ អឺជាដំបូងខ្ញុំពិតជាអរគុណមែនទែនទៅដល់ប្រជាជនកម្ពុជាទាំងមូល យល់អារម្មណ៍ណាស់បាទ សម្រាប់ខ្ញុំគឺដោយសារតែយើងជាឈាមជ័រជាខ្មែរទាំងអស់គ្នាអញ្ចឹងមិនមែនមានតែខ្ញុំម្នាក់ឯងដែលជាអ្នកឈរនៅកន្លែងនេះខំប្រឹងឯងគឺមានបងប្អូនប្រជាជនខ្មែរទាំងអស់ហើយអ្វីដែលធ្វើឲ្យខ្ញុំរំភើបខ្លាំងហ្មងគឺឃើញប្រជាជនកម្ពុជារបស់យើងបានរួបរួមដៃគ្នាសាមគ្គីគ្នាយ៉ាងមោះមុតខ្លាំងមែនតើហើយមួយទៀតនោះគឺខ្ញុំនៅតែចង់សំណូមពរទៅបងប្អូនគឺខ្ញុំមានក្រៅពីម្រាមដៃ10ទេសូមឲ្យបងប្អូនជនខ្មែរយើងទាំងអស់គ្នានៅតែបន្តសាមគ្គីគ្នាហើយសម្រាប់ខ្ញុំតគឺខ្ញុំអត់មានអីក្រៅពី កម្លាំងហើយនឹងទឹកចិត្តហើយនឹងថវិកាមិនមែនមានតែខ្ញុំម្នាក់ឯងគឺមានបងប្អូនប្រជាជនខ្មែរជាច្រើនដែលគាត់ចូលតាមរយៈខ្ញុំឬក៏បងប្អូនសប្បុរសជនផ្សេងផ្សេងទៀតហើយខ្ញុំពិតជារំភើបខ្លាំងដែលប្រជាជនរបស់យើងមានការសាមគ្គីខ្លាំងបែបនេះ អរគុណច្រើនសិបងអរគុណច្រើនមែនទែនដែលជំនួសមកឲ្យបងប្អូនដែលកោះតបដូចជាបងប្អូនជនពិសេសឬក៏បាទអ្នកដែលត្រូវការជំនួយខ្លាំងមែនទែនខ្ញុំសូមអរគុណបងមែនទែនដែលគេថាស្មារតីបងប្អូនមួយនេះគឺជាការសហការដូចជាការរួមកម្លាំងរវាងខ្មែរនិងខ្មែរពេលនេះទើបធ្វើឲ្យខ្មែរកាន់តែរឹងមាំកាន់តែអស្ចារ្យហើយបញ្ជាក់ដល់គាត់ថាយើងពិតជារឹងមាំពិតប្រាកដមែនបាទហើយឮថាមិនតែឥឡូវហ្នឹងឯងមិនដឹងគឺថាស្អែកត្រូវមានបានមកបន្ថែមទៀត ចាស្អែកមានជំនួយជារបស់ទៅបងកុំតបជួបមុខជាមួយនឹងខាងជនភៀសសឹកបន្តទៀតបងហើយក៏មិនមែនមានតែមួយកន្លែងណាគឺស្អែកយើងចេញទៅដល់ទៅ3កន្លែងបងចាអញ្ចឹងយើងម្នាក់បន្តិចម្នាក់បន្តិចអញ្ចឹងខ្ញុំនៅតែអំពាវនាវជូនទៅដល់បងប្អូនប្រជាជនខ្មែរទាំងអស់គឺសូមឲ្យនៅតែបន្តចាបន្តសកម្មភាពនេះរហូតដល់តែប្រទេសជាតិរបស់យើងទទួលបានសុខសន្តិភាពមកវិញ តែអូហូ កុំឲ្យសត្រូវវាយប្រហារផ្លូវចិត្តយើងបានចឹងនៅពេលនេះគឺយើងត្រូវការកម្លាំងសាមគ្គីនិងផ្លូវចិត្តខ្លាំងបំផុតចាអញ្ចឹងសូមថែរក្សាផ្លូវចិត្តរបស់អ្នកទាំងអស់គ្នាផងចាអរ